បាទរីករាយជួបគ្នាម្ដងទៀតណាបាទជួបគ្នាម្ដងទៀតបាទថ្ងៃនេះមានឆ្ងល់ទេយើងមានអ្វីនៅលើតុកនេះបាទខ្ញុំឃើញមានដុំឈើចំនួន4ដុំហើយជាមួយនឹងបន្ទាត់ឈើមួយហើយព្រមជាមួយនឹងក៏មានបន្ទះលោហៈ2ដែរបាទតែមិននឹងថាលោកគ្រូយកមកធ្វើអីទៀតទេបាទអញ្ចឹងយើងយកមកនេះគឺដើម្បីពិសោធន៍តកតងនឹងផ្នែកទី6យើងរំវល់ដែរណាបាទប៉ុន្តែគឺតកតងស៊ីឡាំងនៅលើប្លង់ប្លង់ទេណាបាទបាទអញ្ចឹងឃើញហើយបាទមើលស៊ីឡាំងទាំងពីរហ្នឹងកត់ចិត្តវាយ៉ាងម៉េចដែរបាទកត់ចិត្តទេគឺប៉ុនគ្នាគាត់មានលក្ខណៈខុសប្លែកគ្នាយ៉ាងយ៉ាងម៉េចខ្លះអានេះគឺវាស្មាសាច់យើងថាអាចថាតាន់តែម្ដងក៏ប៉ុន្តែនេះគឺវាមិននេះតាន់នេះគឺវាប្រហោងខាងក្នុងបាទបាទបាទចំពោះនេះវិញបាទនេះដូចគ្នាដែរក៏ប៉ុន្តែគាត់ថាអានេះគឺទំហំធំរីអានេះគឺទំហំតូចបាទមួយប្រហោងគឺមួយទៀតតាន់ដូចគ្នាដែរបាទស៊ីឡាំងនេះគឺមានទំហំវាប៉ុនគ្នាបាទនេះថាអង្កប់ចិត្តវាប៉ុនគ្នាប៉ុន្តែមួយតាន់មួយប្រហោងក្នុងណាបាទបាទបាទអញ្ចឹងតែសិនបាទខ្ញុំប្រមៀលស៊ីឡាំងណានៅលើប្លង់ទេនេះជាប្លង់ទេណាបាទចេញឃើញថាវាយ៉ាងម៉េចគឺវារមៀលចុះធម្មតាបាទនេះវិញបាទដូចគ្នាដែរបាទណាអញ្ចឹងអំបញ្ញមិញយើងសង្កេតឃើញថានៅពេលដែលខ្ញុំដាក់ស៊ីឡាំងតាន់នៅលើប្លង់ទេពីទីខ្ពស់មកទីទាបវារមៀលបាទហើយនេះក៏រមៀលដែរបាទដូចគ្នាបាទស៊ីឡាំងប្រហោងក្នុងនេះបាទរមៀលដូចគ្នាដែរប៉ុន្តែយើងអាចដឹងថាតើស៊ីឡាំងទាំងពីរនេះរមៀលមកដល់កែមនៃប្លង់ទេនេះដោយល្បឿនដូចគ្នាដែរទេបាទខ្ញុំគិតថាប្រហែលជាអាចដល់ដូចគ្នាដោយសារតែប្លង់ទេគឺដូចគ្នាហើយទំហំនៃស៊ីឡាំងគឺដូចគ្នាទៀតបាទអញ្ចឹងសាកធ្វើពិសោធន៍ទៅមើលបាទបាទអឺលោកគ្រូត្រូវបាទយកនេះធ្វើជាកំណល់មួយដើម្បីកម្រិតបើណាកម្រិតទីតាំងឲ្យវាស្មើគ្នាណាតែត្រូវរមៀលចុះហ្នឹងបាទកុំឲ្យវាខុសគ្នាបាទបាទចឹងយើងចាប់ដើមតែមកបាទចាប់ដើមទៅតើសង្កេតឃើញយ៉ាងដូចម្ដេចដែរចំពោះលទ្ធផលនៃការពិសោធន៍បាទអឺតាមរយៈការពិសោធន៍អំបញ្ញមិញខ្ញុំឃើញថាស៊ីឡាំងនេះគឺវារមែលគឺម្ដងនេះគឺមុនបាទរីឯអានេះគឺវាម្ដងក្រោយបាទដូច្នេះល្បឿនរបស់ស៊ីឡាំងនេះគឺធំជាងធំជាងបាទធំជាងមានតម្លៃធំជាងអញ្ចឹងយើងសាកពិសោធន៍លើស៊ីឡាំងពីរនេះបាទបាទអង្កត់ចិត្តដូចគ្នាប៉ុន្តែមួយស៊ីឡាំងមួយតាន់ស៊ីឡាំងមួយប្រហោងក្នុងបាទបាទបាទអញ្ចឹងតើវាមានលក្ខណៈដូចបាទស៊ីឡាំងធំនេះដែរទេបាទបាទចឹងដើម្បីបញ្ជាក់ឲ្យវាកាន់តែច្បាស់ណាបាទបាទណាស់បាទហោះចាប់ដើមបាទសង្កេតឃើញច្បាស់ហើយបាទសង្កេតឃើញថានេះគឺដូចគ្នាដែរស៊ីឡាំងតាន់នេះគឺវាទៅដល់មុនរីឯស៊ីឡាំងប្រហោងនេះអំបញ្ញមិញគឺវាធ្លាក់ទេប៉ុន្តែកាលពីមុននោះគឺឃើញថាស៊ីឡាំងប្រហោងនេះគឺទៅដល់ក្រោយបាទអញ្ចឹងមានឆ្ងល់ទេមូលហេតុអីបានជាស៊ីឡាំងទាំងពីរនេះស៊ីឡាំងតាន់និងស៊ីឡាំងប្រហោងមានកប់ចិត្តដូចគ្នាប៉ុន្តែបែរជាស៊ីឡាំងតាន់មកដល់បាទចុងម្ខាងនេះមុនដោយល្បឿនលឿនជាងបាទតាមរយៈការសង្កេតរបស់ខ្ញុំខ្ញុំឆ្ងល់ដែរក៏ប៉ុន្តែខ្ញុំចាប់អារម្មណ៍ទៅលើអឺស៊ីឡាំងទាំងពីរនេះគឺឃើញថានេះគឺប្រហែលជាតកតងជាមួយនឹងម៉ាស់ក៏ប៉ុន្តែខ្ញុំមិនដឹងថាមកពីមូលហេតុអ្វីទេ
បាទនឹងពិតជាចំណែកមួយដែលត្រឹមត្រូវព្រោះថាតាមមុំមងស៊ីណេទិកអឺស៊ីឡាំងដូចគ្នាប៉ុន្តែបើមានម៉ាស់ខុសគ្នាល្បឿននៃស៊ីឡាំងតាន់គឺវាធំជាងហើយណាអូបាទបាទល្បឿនស៊ីឡាំងតាន់គឺវាធំជាងបាទគ្រាន់តែចំណុចចាប់ដើមវាគឺយឺតជាងបន្តិចប៉ុន្តែវាមកដល់ចុងនេះគឺលឿនជាងបាទដូចគ្នាដែរចំពោះស៊ីឡាំងពីរនេះបាទដូចគ្នាបាទដូចគ្នាណាគឺផ្អែកលើមុំមងនិចលភាពដូចគ្នាណាបាទអញ្ចឹងគឺវាមានម៉ាស់ធំជាងបាទបាទមានម៉ាស់ធំជាងអញ្ចឹងវាមកដល់មកដល់មុនទីជំរាលចុងជំរាលនេះមុនណាមុនបាទនៅចុងបញ្ចប់នៃការពិសោធន៍របស់យើងគឺខ្ញុំមានបាល់2ណាដែលមួយតាន់មួយប្រហោងតើយើងអាចកត់សម្គាល់ភាពខុសគ្នារវាងបាល់ទាំងពីរនេះបានយ៉ាងដូចម្ដេច